ុំខ្ជាខ្ជាយជីវិតណារឿងនេះសំខាន់ណាស់ជីវិតយើងដែលរស់នៅគឺថាបើកាលណាយើងខ្ជាខ្ជាយនៅក្នុងជីវិតរបស់យើងហ្នឹងគឺជីវិតរបស់យើងហ្នឹងអត់តម្លៃទេហេតុអីបានត្រូវលើកអញ្ចឹងថាក្នុងជីវិតរបស់យើងបើយើងចំណាយពេលវេលាទៅក្នុងការសិក្សាក្នុងការរកទ្រព្យសម្បត្តិក្នុងការបំពេញនៅកាតព្វកិច្ចតួនាទីជួយដល់សង្គមជាតិអាហ្នឹងគឺជាជីវិតដ៏មានតម្លៃហើយមិនខ្ជះខ្ជាយគឺថាចេះរសារនៅជីវិតដ៏មានតម្លៃក៏ប៉ុន្តែបើមួយទៀតដែលយើងគិតឲ្យមែនតែនទៅជីវិតដែលមានតម្លៃដែលមិនខ្ជះខ្ជាយហ្នឹងគឺថាធ្វើជីវិតរបស់យើងហ្នឹងឲ្យคล้ายទៅជាមនុស្សល្អនៅក្នុងប្រពុទ្ធសាសនាលោកណែនាំថាធ្វើខ្លួនហ្នឹងឲ្យល្អប្រព្រឹត្តធម៌ប្រព្រឹត្តនៅអ្វីដែលជាសេចក្តីល្អសម្រាប់ជីវិតរបស់យើងហ្នឹងគឺសំខាន់ណាស់ប៉ុន្តែបើយើងខ្ជះខ្ជាយនៅក្នុងជីវិតរបស់យើងយើងប្រមាទយើងមិនធ្វើនៅសេចក្តីល្អយើងຕົកពេលវេលាមួយសម្រាប់ថាដើរបំផ្លាញនៅសង្គមធ្វើຕົកបុកម្នេញអ្នកដតីលួចប្លន់ទ្រព្យសម្បត្តិអ្នកដតីធ្វើឲ្យអ្នកដតីនឹងរងទុក្ខរងលំបាកឬក៏ថាធ្វើឲ្យសង្គមនឹងខ្វល់ក៏ព្រោះតែយើងនឹងបំផ្លាញនៅសេចក្តីសុខនៅក្នុងភូមិស្រុកជាមនុស្សអាក្រក់ជាមនុស្សមិនល្អនឹងហើយធ្វើពេលវេលានឹងដែលពេលវេលាដ៏មានតម្លៃសម្រាប់ជីវិតនឹងឲ្យជីវិតរបស់យើងដែលរស់នៅនឹងគឺថាអត់មានតម្លៃអានឹងគេថាខ្ជិលខ្ជះខ្ជិលនៅក្នុងជីវិតហើយជាអ្នកប្រមាថភ្លេចស្មារតីភ្លេចធ្វើសេចក្តីល្អនឹងមិនល្អទេអញ្ចឹងជីវិតដែលមានតម្លៃគឺជាជីវិតដែលធ្វើនៅសេចក្តីល្អជួយដល់សង្គមនឹងអ្វីដែលយើងជួយបានអ្វីដែលជាចំណេះដឹងអ្វីដែលយើងមានយើងអាចជួយបានហើយយើងធ្វើនៅសេចក្តីល្អឲ្យខ្លួនឯងហ្នឹងគឺថាជាមនុស្សដែលចេះសន្សំចេះធ្វើជីវិតហ្នឹងឲ្យមានតម្លៃមិនឲ្យរត់រេមិនឲ្យខ្ជះខ្ជាយទៅអត់ប្រយោជន៍នោះទេព្រោះកម្មដែលយើងកើតមកជាមនុស្សនេះបើព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាជាលៀបដល់ឧត្តមហើយណាសម្រាប់យើងហ្នឹងណាការដែលយើងកើតមកជាមនុស្សហ្នឹងគឺជាអ្នកមានលៀបមានសំណាងដែលបានកើតមកជាមនុស្សព្រោះការដែលបានអត្តភាពមកកើតជាមនុស្សហ្នឹងវាតល់ទៅយើងហ្នឹងមានសិលវាតល់ទៅយើងហ្នឹងប្រព្រឹត្តល្អណាទៅបានកំណើតជាមនុស្សហ្នឹងបើសិនណាជាយើងអត់មានសិលអត់មានសេចក្តីល្អទេគឺថាអត់បានកើតមកជាមនុស្សទេកើតនៅក្នុងកំណើតទេរិឆានកើតនៅក្នុងកំណើតអសរកាយប្រែតអីហ្នឹងរងទុក្ខលំបាកខ្លាំងណាស់ប៉ុន្តែយើងដែលមានជីវិតដែលបានកើតមកក្នុងជាមនុស្សនេះគឺថាសំខាន់តែមែនតែម្ដងអញ្ចឹងយើងកុំខ្ជះខ្ជាយជីវិតរបស់យើងនឹងប្រើទៅក្នុងខុសនឹងមានន័យថាយើងប្រព្រឹត្តអំពើអាក្រក់អំពើមិនល្អហើយយើងមិនបានសន្សំសេចក្តីល្អនឹងខ្ជះខ្ជាយជីវិតដែរប៉ុន្តែអ្នកដែលសន្សំនៅសេចក្តីល្អច្រើនធ្វើនៅអ្វីដែលជាប្រយោជន៍សម្រាប់ខ្លួនឯងផងដល់សង្គមផងនឹងជួយអ្នកដទៃនឹងគឺថាជាមនុស្សមួយប្រព្រឹត្តទៅមិនខ្ជះខ្ជាយនៅក្នុងជីវិតទេហើយមិនប្រមាទអញ្ចឹងគឺថារស់នៅល្អបងនឹងអញ្ចឹងគឺស្មារតីសូមលើកមកថាជីវិតយើងដែលមានតម្លៃដែលយើងគប្បីរសាយល្អហ្នឹងគឺថាកុំឲ្យខ្ជះខ្ជាយប្រព្រឹត្តធ្វើនៅអំពើអាក្រក់ជាពិសេសយើងប្រព្រឹត្តធ្វើអំពើល្អដើម្បីនៅសេចក្តីសុខរបស់ខ្លួនឯងនិងអ្នកដទៃអាហ្នឹងទើបជាជីវិតដែលមានតម្លៃហើយមិនខ្ជះខ្ជាយបងសូមអនុមោទនា